និស្សិតនិងពលរដ្ឋខ្មែររស់នៅប្រទេសអ៊ីស្រាអែលទទួលបានការយកចិត្តទុកដាក់ជាប្រចាំពីសម្ដេចអធិបតីហ៊ុនម៉ាណែតរហូតមកដល់ពេលនេះនិស្សិតនិងពលរដ្ឋខ្មែរទាំងអស់ដែលកំពុងសិក្សានិងរស់នៅក្នុងប្រទេសអ៊ីស្រាអែលមានសុវត្ថិភាពទាំងអស់គ្នាក្រុមការសម្របសម្រួលដែលយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលកម្ពុជាដែលមានក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិក្រសួងកសិកម្មព្រមទាំងសមត្ថកិច្ចពាក់ព័ន្ធដទៃទៀតនេះបើតាមការឲ្យដឹងរបស់លោកប៉ែនបូណាអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនបូណាបានប្រាប់ឲ្យដឹងនៅល្ងាចថ្ងៃម្សិលមិញនេះថាសម្តេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានតាមដានជាប្រចាំអំពីសុខទុក្ខរបស់បងប្អូនខ្មែរនៅទីនោះមិនថាពេលយប់ឬក៏ពេលថ្ងៃឡើយអ្នកនាំពាក្យរដ្ឋាភិបាលបានបញ្ជាក់ទៀតថាសម្តេចអធិបតីបានយកចិត្តទុកដាក់គ្រប់បែបយ៉ាងជាពិសេសលើសុវត្ថិភាពដោយសម្តេចបានណែនាំឲ្យសេនាធិការទាំងអស់ប្រើប្រាស់គ្រប់លទ្ធភាពដើម្បីសម្របសម្រួលជាមួយនឹងអាជ្ញាធរអ៊ីស្រាអែលធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់បានជៀសផុតពីតំបន់គ្រោះថ្នាក់ហើយស្ថិតនៅក្នុងតំបន់សុវត្ថិភាពដោយចាត់ទុកថានេះជាកិច្ចការអាទិភាពខ្ពស់បំផុតលើពីនេះសម្តេចនាយករដ្ឋមន្ត្រីក៏យកចិត្តទុកដាក់លើជីវភាពប្រចាំថ្ងៃរបស់ពួកគេផងដែរដើម្បីប្រកាសថាទាំងអស់គ្នាមានចំណីអាហារនិងទឹកព្រមទាំងសម្ភារៈចាំបាច់មួយចំនួនទៀតដែលបម្រើឲ្យជីវភាពប្រចាំថ្ងៃសូមបញ្ជាក់ជូនផងដែរថាពលរដ្ឋខ្មែរនិងនិស្សិតដែលកំពុងធ្វើការនិងសិក្សានៅប្រទេសអ៊ីស្រាអែលសរុបប្រមាណជាង450នាក់ក្នុងនោះនិស្សិតម្នាក់ឈ្មោះច័ន្ទឧត្តមបានទទួលមរណភាពកាលពីថ្ងៃទី7ខែតុលាដោយទទួលរងគ្រោះពីការប្រយុទ្ធគ្នាដោយអាវុធរវាងកងទ័ពអ៊ីស្រាអែលនិងក្រុមហាម៉ាស់ពិធីរៀបចំបុណ្យសពគឺជាបន្ទុករបស់រដ្ឋាភិបាលក្រៅពីនោះអ្នកផ្សេងទៀតសុទ្ធតែមានសវត្ថភាពទាំងអស់រដ្ឋាភិបាលបានធ្វើការអំពាវនាវដោយទទូចសូមឲ្យពលរដ្ឋខ្មែរទាំងអស់នៅក្នុងប្រទេសអ៊ីស្រាអែលគោរពឲ្យបានខ្ជាប់ខ្ជួនតាមការណែនាំរបស់អាជ្ញាធរម្ចាស់ប្រទេសដើម្បីសវត្ថភាពនិងសូមឲ្យពួកគេមានលំនឹងនៅក្នុងចិត្តការយកចិត្តទុកដាក់ជាប្រចាំពីរដ្ឋាភិបាលដោយសហការយ៉ាងល្អជាមួយនឹងរដ្ឋាភិបាលអ៊ីស្រាអែល។